តរុនសួស្ដីអ្នកសិក្សាទាំងឡាយយើងឈានចូលដល់ទំព័រទី133ដែលស្ថិតនៅលើមេរៀនទី9ដែលយើងបន្តពីចំណុចខាងម្សិលមិញបន្តិចតទៅលេខ3អ្នកគ្នាគេដាក់ថាពួកគាត់លឺ connaissance pas appelé សង្តការមានថាមូលហេតុឯបានជាលឺគាត់អត់បានទូរស័ព្ទមកសង្តការមូលហេតុឯបានគាត់អត់បានទូរស័ព្ទមកដោយសារគាត់បាត់ទូរស័ព្ទអូខេអាហ្នឹងយើងមានរៀនមុនណាឥឡូវយើងបន្តមកខាងក្រោមទេគេដាក់ថា pour exprimer pour donner une explication មានន័យថាដើម្បីបញ្យល់ពីមូលហេតុអូខេ pourquoi tu n'es pas venu ហេតុអីបានអ្នកឯងអត់បានមកឡើយអត់បានមក pourquoi j'ai oublié le rendez-vous ដោយសារតែខ្ញុំភ្លេចការណាត់របស់យើងអូខេអញ្ចឹងអ្នកទាំងអស់គ្នាបានឃើញអំពីរបៀបនៃការគេថា exprimer in ឬក៏ donner une explication មានថាឲ្យសេចក្តីបញ្យល់លើណាមួយណាអញ្ចឹងអានេះគឺជារបៀបនៃការបញ្យល់បើសិនគឺឧទាហរណ៍ថាការនៅក្មេងគេសួរយ៉ាងមូលហេតុញ៉ាំបាយអត់ឃ្លានអូខេមិនបានញ៉ាំបាយអត់ចង់អត់ឃ្លានអូខេដល់ពេលធម្មតាគេតែមានហេតុផលច្បាស់លាស់ថាមិនអត់មកមូលហេតុបានអត់មកណាគេសួរអូខេមូលហេតុមកគឺខ្ញុំភ្លេចឬក៏ខ្ញុំរវល់អូខេឬខ្ញុំជាប់ជុំឧទាហរណ៍ណាអង្គវាថានៅក្នុងរវល់គ្នាដែរប៉ុន្តែខាងក្រោមណាគេមើលគេដាក់ថា vocabulaire អូខេយើងមើលអស់គ្នាច្រឡំគេមើលយើងមើលទៅ vocabulaire យើងនេះនិយាយអំពីគេដាក់ថា look à quel problème quel problème quel problème ហ្នឹងមកពីគេអាសាប់ដើមគឺ avoir ណាមានបញ្ហាអីគេមូលហេតុហ្នឹងគេ say quel problème មានមូលហេតុដោយសារតែសកម្មភាពហ្នឹងបានកន្លងរួចមកហើយមានថាសកម្មភាពហ្នឹងនៅក្នុងអតីតកាលនេះបានគេដាក់ problème គឺអញ្ចឹងគឺទម្រង់ passé composé ណាអូខេ associé មានថាគេឲ្យយើងគូផ្គងអូខេទី1 A គឺ embouteillage ouais embouteillage un grève un retard អូខេអញ្ចឹងថាតាមមូលហេតុអីបានជាលោកគាត់មកគាត់មានគាត់ជួប problem អីខ្លះអូខេអញ្ចឹងគាត់ជួបអីគេអាង embouteillage មួយមែនទេអញ្ចឹងការកកចរាចរណ៍កកស្ទះយើងឃើញឡានប្រហែលជួរស្រុកគេណាច្រើនជួរមែនទេណាអាងក្រានេះវាអាចមានបញ្ហាខ្លះនៅក្នុងគេហៅថាក្នុងមេត្រូណាគ្នាហើយទី3អាងរតានេះគឺមកយឺតអូខេអញ្ចឹងបើយើងកលេចមកណាទី1គេដាក់ថា il y a trop de voitures dans la ville អូខេអញ្ចឹង A ជាមួយនឹងលេខ1អូខេលេខ B គឺជាមួយនឹងលេខ 3 B គឺលេខ3 3 numéro 3 B avec numéro 3 et C avec numéro B C avec numéro non c'est pas numéro pourquoi c'est B c'est numéro 2អញ្ចឹងសភៅ white call នេះណាaiសភៅ white call អញ្ចឹងនេះ numéro 2ណាឃើញសំបីសភៅយើងគិតមើលយើងបរៀនផ្ទាល់ខទៅអាអ្នកនេះអ្នកសរសេរសភៅខុសដែរហ្នឹងអូខេវា error ដែរហ្នឹងដែរណាអញ្ចឹងចឹងបានថាបើសិនជាមានការ error ឡើយណាអធិស្ឋានផងណាសំបីតែគេដាក់និពន្ធគេសរសេរពេលខ្លះគេសរសេរខុសគេសរសេរបានមើលដែរអូខេតោះអញ្ចឹងយើងទៅមុខទៀតណាអញ្ចឹងខ្ញុំបំពេញឲ្យហើយអ្នកគ្នានេះដល់ពេលគេនិយាយអំពីអាង embouteillage គឺគេនិយាយអំពីការកកស្ទះចរាចរណ៍អ្នកគ្នាឃើញទេឡានប្រហែលជួរនេះតបន្តកន្ទុយនេះដែរនេះមិនតិចជាង5 6ម៉ោងណាអានេះទស្សនភាពនេះខ្ញុំធ្លាប់មើលគឺនៅពេលដែល vacances មានតែគេទៅលេងនៅពេលដែលគេវិស្សមការហ្នឹងគេគឺឡានអញ្ចឹងហើយណារាប់ខ្សែហ្មងណាបារាំងអ្នកដែលមានលុយពីប៉ារីសទៅគេចេញទៅលេងតាមខេត្តហើយអូខេអញ្ចឹងអ្នកមានគេចេញទៅជនបទគេទៅដើរលេងអញ្ចឹងទៅអូខេតោះខាងក្រោមគេដាក់ថា pollution orale ណា vous avez raté un rendez-vous avec un une amie មានថាអ្នកគ្នាបានខកការណាត់ជាមួយនឹងមិត្តប្រុសឬក៏មិត្តស្រីរបស់អ្នក vous écrivez un mail អ្នកបានសរសេរ email សារលេខមួយទៅកាន់គេ vous avez excusé អ្នកគ្នាបានសុំអភ័យទោសពីគេ vous expliquez les raisons de votre absence អ្នកគ្នាបានបញ្យល់អំពីមូលហេតុដែលអ្នកគ្នាអវត្តមាន et vous proposez une autre rendez-vous ហើយអ្នកបានស្នើសុំការណាត់ជួបម្ដងទៀតឬក៏ការណាត់ជួបផ្សេងទៀតអញ្ចឹងគេឲ្យយើងសរសេរអំឡុងពី40ទៅ50ពាក្យតែប៉ុណ្ណោះអូខេអញ្ចឹងខាងក្រោមគេដាក់ថា pour exprimer une émotion négative មានថាគេដើម្បីបង្ហាញអំពីអារម្មណ៍ដែលអវិជ្ជមានអារម្មណ៍វិជ្ជមានមានថាអារម្មណ៍ខកចិត្តអារម្មណ៍សោកស្ដាយអារម្មណ៍ធុញអារម្មណ៍ខឹងអីចឹងណា je suis triste អូខេខ្ញុំធុញណាអូខេខ្ញុំធុញណា indique ve étonné ខ្ញុំធុញខ្ញុំដៅកាហាយអីចឹងទៅអូខេ ah bon អូល្អណាស់ដូចថាគេចង់ខ្ចីលុយយើងចឹងណាគេចង់ខ្ចីលុយយើងយើងអាវាថាយើងនិយាយឌឺបងល្អណាស់ខ្ចីលុយទៅអញចឹងដែរអូខេគេ dommage ដែលវាធុញទ្រាន់ហ្មងឧទាហរណ៍ថាមិនសិនមិនប្រឡងរូបថ្ងៃហ្នឹងប្រឡងគណិតស្អែកឡើងប្រឡងជីវៈទៀត c'est dommage ហេតប៉ែមកប្រឡងរហូតមកអូខេគេអាហ្នឹងគេហៅថាបង្ហាញអំពី
émotion négative ok ça me stress ហ្នឹងគឺអាវាថាយើង stress ណាវាមានរួមស្មុគស្មាញច្រើនអូខេ ça m'énerve ហ្នឹងគេនិយាយអំពីដូចថាខួរក្បាលយើងវាមានតែខឹងឬក៏ខួរក្បាលលេងដំណើរកាយមួយបងគិតចឹងឈៀវអ្នកនេះធ្លាប់ហ៎បងគិតខួរក្បាលយើងគិតលេងចេញទៅណាដៃកាន់បិចឯងប៉ុណ្ណាខួរក្បាលគិតទៅដល់ភ្នំសពៅណាអាហ្នឹងគេហៅអ្នកវើយើងតាមហៅអ្នកវើណាហ្នឹងឯងណាដល់ខួរក្បាលយើងតើទៅនឹងដំណើរក្បាលវាអត់ដំណើរការឬក៏ធម្មពលយើងវាដូចវាថាដាច់ប៉ោះចឹងភីវដាច់ប៉ោះមួយផ្លែតចឹងណាអូខេអញ្ចឹងនេះគឺជាចំណុចដែលយើងបានរៀនថ្ងៃនេះតើទៅនឹង grammaire វិញអូខេ le passé des verbes pronominaux ok le passé des verbes pronominaux តើវាយ៉ាងម៉េចវិញ le passé des verbes pronominaux ហ្នឹងយើងមើល échauffement របស់យើងទាំងអស់គ្នាណា observez les phrases ចូលសង្កេតមើល clear ទាំងនេះ au passé composé les verbes se passer se perdre se trouver se souvenir s'amuser ហ្នឹងសប្បាយចិត្តណា utilise avoir ou être មានន័យថា utilise មានន័យថាប្រើជាមួយ auxiliaire ហ្នឹងគេកិរិយាសព្ទជំនួយអូខេកិរិយាសព្ទជំនួយ avoir ឬក៏កិរិយាសព្ទជំនួយ être យើងមើលមានចំណុច a រហូតដល់ e ណា a la maman oui de Sandra oui qu'est-ce qui se passe oui qu'est-ce qui se passe oui Sandra je me suis perdu ok អញ្ចឹងថាតើ suis ហ្នឹងវាជា verb être ឬក៏ជា verb avoir ចម្លើយគឺ verb être អូខេតោះ tisser ណា tisser គឺ la maman de Centrale vous vous êtes retrouvé vous vous êtes retrouvé អូខេអញ្ចឹងអានេះ se retrouver ហ្នឹងគឺជា verb pronominal អញ្ចឹងគេដាក់កិរិយាសព្ទដែរកិរិយាសព្ទជំនួយណាហេណា Look je me suis souvenu souvenir ណា souvenir មានថានឹកឃើញណា du rendez-vous មកលឹកឡើងវិញណាខ្ញុំបាននឹកឃើញការណាត់ជួបរបស់យើងហើយអូខេ Look à Centrale tu t'es amusé ឬក៏ s'amuser អ្នកឯងសប្បាយរីករាយអ្នកឯងសប្បាយចិត្តទេអូខេអញ្ចឹងបើសិនជាគេនិយាយអំពី verb le passé pronominal des verbes pronominal et le passé composé des verbes pronominal គឺគេចង់និយាយអំពីកិរិយាសព្ទ pronominal ហ្នឹងគឺប្រើជាមួយនឹង être អូខេគេប្រើជាមួយ avoir ដែរអ្នកគ្នាមើលមាន avoir មួយទេគឺសិតតែ être ទាំងអស់អូខេ auxiliaire វាគឺ être អញ្ចឹងចូលមកដល់ fonctionnement យើងមានអីគេខ្លះណា fonctionnement យើងនិយាយអំពី le passé composé des verbes pronominal au passé composé les verbes pronominal utilisent avec le verbe être អញ្ចឹងគេថាបើសិនជាក្នុងទម្រង់អតីតកាល les verbes pronominal ណាគឺប្រើជាមួយនឹង auxiliaire être ជាមួយនឹងកិរិយាសព្ទ être en général ជាទូទៅ le participe passé s'accompagne avec le sujet អញ្ចឹងជាទូទៅមានន័យថាកិរិយាសព្ទដែលបែងឬក៏ដែលបំលែងទៅជាទម្រង់នៃអតីតកាលហ្នឹងគឺវាមានន័យថាប្រែប្រួលទៅតាមប្រធានឧទាហរណ៍ប្រធានស្រីគឺគេថែមប្រធានស្រីច្រើនថែមប្រធានប្រុសអត់មានថែមអីឬក៏ប្រធានប្រុសដែរតែពហុវចនៈគេថែម s អូខេឥឡូវយើងមើលទាំងអស់គ្នានៅខាងក្រោមនេះ s'amuser មានអីគេខ្លះ je me suis amusé វិញឬក៏អានចប់ទេ je me suis s'amusé វិញគេដាក់វងកញ្ចក់ហ្នឹងបើសិនជាយើងស្រីយើងត្រូវថែមណាយើងត្រូវដាច់ខាតបងយើងស្រីថែមអូខេ tu t'es amusé ឬក៏ tu t'es s'amusé ថែមដែរវិញ il s'est s'amusé អូខេ elle est s'amusé គឺកន្លែងហ្នឹងគេសរសេរបែងចែកជាពីរខ្លាចយើងច្រឡំណាអូខេ nous sommes s'amusé ណាអញ្ចឹងបើសិនជា s'amusé nous sommes s'amusé ហ្នឹងត្រូវតែមានបើសិនជាប្រុសពហុវចនៈតែ s បានណាប៉ុន្តែបើសិនជាស្រីហើយពហុវចនៈទៀតទៅថែមអីគេណាអញ្ចឹង vous il est ដូចគ្នាអូខេអញ្ចឹងខ្ញុំបាយបញ្យល់ច្រើនអ្នកនេះចេះបំបី verb ខ្លួនឯងហើយខាងក្រោមនេះគេដាក់ថា entraînement អូខេដល់យើងកន្លែងយើងវឹកហាត់ហើយ conjuguer les verbes au passé composé មានន័យថាគេឲ្យយើងបំបែកកិរិយាសព្ទហ្នឹងក្នុងក្រោមទម្រង់ passé composé អូខេអញ្ចឹង se perdre វិញ nous អូខេ nous វិញដាក់មក nous នេះអូខេ nous sommes perdus ណា nous sommes perdus ដាក់មកនេះអូខេអញ្ចឹងដាក់អីដាក់ពីព្រោះអីពីព្រោះថាពីព្រោះណា dans le quartier អូខេ
perd គឺ perdu se perd គឺ perdu អូខេតោះខាងក្រោមអ្នកនរគ្នាធ្វើខ្លួនឯងអត់មានពិបាកទេព្រោះចម្លើយគេនៅនេះស្រេចហើយនេះគេធ្វើជាគំរូឲ្យយើងមើលហើយអូខេក៏លេខមកមើល position oral នេះម្ដងតើមានអ្វីមុននឹងបញ្ចប់មេរៀនរបស់យើងគេថា A2 មានថាយើង2នាក់ហ្នឹង2នាក់អង្គុយគ្នាហ្នឹងណាស្រីប្រុសហ្នឹងLa mère de centrale appelle son mari pour rencontrer les problèmes de sa fille មានន័យថាម្ដាយរបស់ centrale ហ្នឹងបានកោះហៅឬក៏ឡើង appel កោះហៅណាឬក៏ហៅប្តីរបស់គាត់ហើយនិយាយអំពីមូលហេតុឬក៏បញ្ហារបស់កូនស្រីរបស់គាត់អូខេLe père aussi a passé une mauvaise journée ហើយឪពុករបស់នាងណាក៏បាននិយាយអំពីឬក៏បានជួបហេតុការណ៍មិនល្អដែរនៅក្នុងថ្ងៃហ្នឹងអូខេavec votre voisin voisine jouer la scène au téléphone អញ្ចឹងជាមួយមិត្តរួមថ្នាក់ប្រុសស្រីរបស់អ្នកនរគ្នាហ្នឹងយើងបង្កើតទៅជាសាច់យើងមួយទៅណានៅលើទូរស័ព្ទហ្នឹងមានន័យថាយើងធ្វើនិយាយនេះដូចនិយាយតាមទូរស័ព្ទអញ្ចឹងណាEh bonjour voilà vous êtes bien vous n'êtes pas bien pourquoi vous avez passé une mauvaise journée aujourd'hui non ok oui អញ្ចឹងទៅអូខេអញ្ចឹងនេះគឺជាចំណុចបញ្ចប់នៃមេរៀនទី9ទំព័រ133សង្ឃឹមអ្នកនរគ្នាទាន់ Merci pour d'être avec nous